factor ហើយចំណងជើងខ្លួនចំណងជើងរងគេថាម៉េច how to live long and never be sick តើត្រូវរស់នៅយ៉ាងម៉េចដើម្បីអាយុវែងហើយអត់ឈឺនេះសភៅរបស់គាត់មានពេលទៅនេះស្រាវជ្រាវបាទស្រាវជ្រាវយកទៅធ្វើនៅទំព័រទី159គាត់បាននិយាយមួយផារ៉ាក្រាមនេះគាត់បាននិយាយបានមកប្រយោគនេះមកផារ៉ាក្រាមនេះប៉ុន្តែស្រឡំទៅវិញសួរថាលោកដុកទ័រស៊ីនយ៉ាជានរណាដុកទ័រស៊ីនយ៉ាគឺជាវិជ្ជបណ្ឌិតជំនាញផ្នែកវះកាត់វិធមអញ្ចឹងមកជីវិតរបស់គាត់គឺគាត់នេះមកជីវិតរបស់គាត់គឺគាត់បានជួយវះកាត់អ្នកជំងឺចូល37មួយនេះครับបាទនឹងដុកទ័រស៊ីនយ៉ាហើយគាត់សរសេរបាទគាត់សរសេរសភៅ Oxy Factor នៅទំព័រទី59គាត់និយាយថាម៉េច Kangen water is considered the very best drinking water because of its incomparable powers of hydration, detoxification, and antioxidation. នេះគាត់និយាយថាទឹករបស់យើងហ្នឹងអ្វីដែលពិសេសក៏អត់មានពីណាប្រៀបវាបានទេដោយសារវាមានសារធាតុ3តែសំខាន់ណាស់ទី1គឺ hydration បំពេញជាតិទឹកបានល្អ detoxification គឺវាដកជាតិពុលហើយនឹងប្រឆាំងជាមួយអុកស៊ីតកម្មនេះពាក្យថាដកជាតិពុលពាក្យថាដកជាតិពុលអានឹងខ្ញុំធ្វើការស្រាវជ្រាវខ្ញុំមិនដឹងថាការដកជាតិពុលមិនទេឧបមាថាបើសិនជាបងទៅ steam ធម្មតាយើងនឹងអត់ស្រួលខ្លួនយើងទៅ steam យើងថាទៅដកជាតិពុលទៅហ្នឹងប៉ុន្តែអាហ្នឹងមិនមែន detox ទេមិនមែន detox ទេដកជាតិពុលគឺគេសំដៅទៅលើការដកជាតិពុលចេញពីក្នុងឈាមចឹង detoxification គឺដកជាតិពុលចេញពីក្នុងឈាមមិនមែនដកជាតិពុលចេញពីរាងកាយយើងរបស់យើងគឺចេញពីក្នុងឈាមអញ្ចឹងអាចចំណុចសំខាន់របស់ចំណុចពិសេសរបស់ទឹករបស់យើងគឺអា detoxification នៅក្នុងឈាមយើងមានជាតិពុលណាអញ្ចឹងយើងញ៉ាំទៅគឺវាដកជាតិពុលចេញពីចេញពីឈាមយើងតែម្ដងចំណុចល្អអញ្ចឹងណាបាទហើយយើងក៏មានអំណាចពីដុកទ័ររ៉ូបឺតមើលដុកទ័ររ៉ូបឺតជានរណា